អតីតគ្រូបង្វឹកកាពេឡូមើលឃើញសមត្ថភាពកីឡាករនៅស៊េរីអេថាអាចឈ្នះពាន Ballon d'Or បានអតីតគ្រូបង្វឹក Fabio Capello បាននិយាយថាខ្សែបម្រើឆ្នាំវ័យក្មេង Nicolò Zaniolo របស់ក្រុមរ៉ូម៉ាមានសក្តានុពលដើម្បីក្លាយជាម្ចាស់ពាន Ballon d'Or នាពេលអនាគតអតីតគ្រូបង្វឹកធ្លាប់ដឹកនាំក្រុម AC Milan ឈ្នះពាន Champions League នៅក្នុងឆ្នាំ1994និងបានដឹកនាំក្រុមរ៉ូម៉ាក្លាយជាជើងឯក Serie A ក្នុងឆ្នាំ2001បានប្រៀបធៀបកីឡាករវ័យ21ឆ្នាំទៅនឹងកាកាហើយលោកបាននិយាយថា Zaniolo មានគ្រប់យ៉ាងដើម្បីអាចឈានដល់កម្រិតកំពូលបានបរោះវ័យ74ឆ្នាំបានថ្លែងប្រាប់ Sky Sport Italy ថាកីឡាករក្រុមរ៉ូម៉ាដែលមានទេពកោសល្យរូបនេះមានកាយសម្បត្តិមិនធម្មតាធម៌ពលនិងលបឿនបូករួមជាមួយនឹងគុណភាពគេមានសក្តានុពលមិនត្រឹមតែអាចឈ្នះពានស្បែកជើងមាសនៅពេលអនាគតនោះទេប៉ុន្តែអាចឈ្នះអ្វីផ្សេងលើសពីនេះលោកបានបន្តថាកាកាមិនមានធម៌ពលខ្លាំងដូចសានីអូឡូនោះទេដោយសារគេមានបច្ចេកទេសល្អជាងហើយបង្ហាញថាគេស្ថិតនៅក្នុងបេក្ខភាពទាំង3ចុងក្រោយខ្ញុំមើលមិនឃើញកីឡាករវ័យក្មេងដទៃល្អដូចសេនអូឡូនោះទេនៅពេលនេះដូច្នេះខ្ញុំគិតថាគេមានសក្តានុពលក្នុងការឈ្នះពាន Ballon d'Or មេធំ Napoli ទំនាយថាបានបោះបង់ឱកាសទិញខ្សែប្រយុទ្ធ Real Madrid ក្រោយចុះហត្ថលេខាជាមួយ Osimhen ប្រធានក្លឹប Napoli បានបង្ហើបថាលោកបានបោះបង់ឱកាសក្នុងការចុះហត្ថលេខាខ្សែប្រយុទ្ធ Luka Jovic របស់ក្លឹប Real Madrid ដោយសារលោកចង់បានកីឡាករ Victor Osimhen របស់ក្លឹប Lille ជាងកីឡាករ Osimhen បានព្រមព្រៀងក្នុងការផ្ទេរមកកាន់ទឹកដី Stadio San Paolo ក្នុងតម្លៃបំបែកកំណត់ត្រារបស់ក្លឹប50លានអឺរ៉ូកាលពីសប្តាហ៍មុនខណៈដែលខ្សែប្រយុទ្ធប៉ូឡូញអាចនឹងត្រូវចាក់ចេញមុនពេលចាប់ផ្ដើមនៅរដូវកាលក្រោយទោះបីជាបានទិញ Osimhen មកចូលក្នុងក្រុមទៅហើយក្តីប៉ុន្តែលោក De Laurenti បានបញ្ជាក់ថាជូវិកធ្លាប់ស្ថិតនៅក្នុងបញ្ជីកីឡាករគោលដៅនៅក្នុងក្រុមរបស់លោកប៉ុន្តែលោកបានបោះបង់ឱកាសទិញរូបគេមកចូលក្រុមលោក De Laurenti បាននិយាយថាយើងបានជួបជាមួយនឹងលោក Ramadani ភ្នាក់ងាររបស់កីឡាករជូវិកហើយយើងអាចឈានដល់ការព្រមព្រៀងសម្រាប់រូបគេឬ Zada Amun របស់ក្លឹប Zenit ទោះបីជាយ៉ាងណាក្តីជម្រើសដែលយើងទទួលបានគឺ Osimhen បានកាត់ឡើងយើងជ្រើសរើសយូគេក្នុងចំណោមកីឡាករ23រូបនៅក្នុងក្រុម Atletico មានតែ2រូបប៉ុណ្ណោះដែលធ្លាប់កាន់ពាន UCL នៅក្នុងចំណោមកីឡាករទាំង23រូបរបស់ក្រុម Atletico Madrid មានតែកីឡាករ2រូបប៉ុណ្ណោះដែលយល់អារម្មណ៍អ្វីទៅដែលជាជើងឯក Champions Leagueកីឡាករទាំងពីររូបនោះគឺខ្សែប្រយុទ្ធអាល់វ៉ារ៉ូមូរ៉ូតានិងខ្សែបម្រើម៉ាកូឡរ៉េនម៉ាកូឡរ៉េនក៏ស្ថិតនៅក្នុងក្រុមរៀលម៉ាឌ្រីដផងដែរនៅពេលដែលពួកគេឈ្នះពានឆេមពៀនលីកនៅក្នុងរដូវកាល 2017-2018 ប៉ុន្តែខ្សែបម្រើរូបនេះមិនបានបង្ហាញខ្លួននៅលើទីលានប្រកួតក្នុងវគ្គណុកអោតនោះទេដោយរូបគេបានត្រឹមឈរឈ្មោះនៅក្នុងបញ្ជីកីឡាករត្រូវប្រកួតទល់នឹងជូវិនទុសតែម្ដងប៉ុណ្ណោះចំណែកអេមូរ៉ាតាវិញធ្លាប់បានឈ្នះពានអឺរ៉ុប2លើកជាមួយនឹងក្រុមអធិរាជសការឈ្នះពានលើកដំបូងគឺនៅក្នុងឆ្នាំ2014ហើយលើកទី2នៅក្នុងឆ្នាំ2017គួរបញ្ជាក់ថាក្រុមដែលដឹកនាំដោយលោកស៊ីមវ៉ាន់នឹងធ្វើដំណើរទៅប្រកួតនៅទឹកដីរបស់ក្រុម RB Leipzigនៅក្នុងវគ្គ8ក្រុមចុងក្រោយនៅពាក់កណ្ដាលខែសីហានេះបន្ទាប់ពីពួកគេបានទម្លាក់ក្រុមការពារជើងឯកលីវើភូលនៅក្នុងវគ្គ16ក្រុមកាសែតប៉ូឡូញទម្លាយកងត្រារបស់ Lewandowski ជាមួយ Real Madrid មុនសម្រេចផ្ទេរទៅកាន់ Bayern Munich ព័ត៌មានលម្អិន
ពាក់ព័ន្ធនឹងកងត្រារបស់ខ្សែប្រយុទ្ធ Robert Lewandowski ជាមួយនឹងក្លឹប Real Madrid ត្រូវបានទម្លាយកងត្រានេះត្រូវបានធ្វើឡើងនៅក្នុងខែធ្នូឆ្នាំ2013ដែលរួមមានប្រាក់ខែដែលខ្សែប្រយុទ្ធរូបនេះបានស្នើសុំទៅក្លឹបប្រាក់រង្វាន់បន្ថែមនិងរយៈពេលកងត្រាមុនផ្ទេរមកកាន់ក្លឹបយេអេស្ប៉ាញនៅពេលដែលកងត្រានេះត្រូវបានសរសេរ Lewandowski ព្រមព្រៀងផ្ទាល់មាត់ក្នុងការផ្ទេរមកកាន់ Bayern Munichនៅពេលដែលផុតកងត្រាជាមួយនឹងបូរ៉ាស៊ីដតម៉ាន់នៅចុងរដូវកាលនោះសារព័ត៌មានប៉ូឡូញអនណេតស្ពតបានទម្លាយកងត្រាដែលបានបង្ហាញថាលីវ៉ែនដូស្គីអាចទទួលបានទឹកប្រាក់1095លានអឺរ៉ូសម្រាប់ការចូលរួមជាមួយនឹងរៀលម៉ាឌ្រីដហើយក្លឹបអធិរាជសបានផ្តល់ប្រាក់ពលកម្ម 9.6 លានអឺរ៉ូក្នុងមួយឆ្នាំសម្រាប់ខ្សែប្រយុទ្ធសញ្ជាតិប៉ូឡូញដែលកងត្រានោះត្រូវផុតកំណត់នៅក្នុងខែមិថុនាឆ្នាំ2020ហើយនៅក្នុងកងត្រានេះមានបញ្ជីសកម្មភាពដែលរៀលម៉ាឌ្រីដមិនអនុញ្ញាតឲ្យលីវ៉ែនដូស្គីធ្វើប្រសិនបើផ្លាស់មកកាន់ទឹកដីសែនទីយ៉ាកូដែលសកម្មភាពទាំងនោះមានដូចជាការបើកបោម៉ូតូការជិះស្គីនិងការឡើងភ្នំជាដើមទោះបីជាយ៉ាងណាក្តីចុងក្រោយលីវ៉ែនដូស្គីបានសម្រេចចិត្តចូលរួមជាមួយនឹងបាយឺនម៉ូនិចព្រោះមិនចង់ធ្វើជាកីឡាករបំរុងរបស់ខារីមបិនស៊ីម៉ានោះឡើយរ៉ូនីយល់ឃើញថាដឺប្រ៊ុយណេមានលក្ខណៈស្រដៀងទៅនឹងអតីតខ្សែបម្រើឆ្នើមពីររូបនៅព្រីមលីករ៉ូនីបានប្រៀបធៀបតារាឆ្នើមខេវិនដឺប្រ៊ុយណេរបស់ក្រុម Manchester City ទៅនឹងវីរបុរស Manchester United និង Liverpool នោះគឺលោករីយ៉ាន់ជីកនិងលោក Steven Gerrard ដឺប្រ៊ុយណេបានផ្ទេរមកកាន់ព្រីមលីកនៅក្នុងឆ្នាំ2015បន្ទាប់ពីក្រុម Manchester City បានចំណាយ60លានអឺរ៉ូដើម្បីទិញយករូបគេពីក្លឹប Wolfsburg ហើយខ្សែបម្រើរូបនេះបានដើរតួយ៉ាងសំខាន់នៅក្នុងក្រុមមេខៀវដោយគេរកបានគ្រាប់បាល់ចំនួន56គ្រាប់និង AC 89លើកនៅក្នុងការបង្ហាញខ្លួនលើទីលាន220ប្រគួនអតីតខ្សែប្រយុទ្ធក្រុមបីសាច់ក្រហមរូនីបានសរសើរខ្សែបម្រើវ័យ29ឆ្នាំថាមានភាពស្រដៀងគ្នាទៅនឹងអតីតតារាឆ្នើមក្រុមហង្គក្រហមនិងក្រុម Manchester United កីឡាករក្រុម Double Country រូបនេះបាននិយាយថាគ្មានអ្វីដែលត្រូវសង្ស័យនោះទេអាវុធដ៏ធំបំផុតរបស់ Manchester City គឺ De Bruyne អាចនិយាយបានថាជាកីឡាករដែលស្ថិតក្នុងចំណោមកីឡាករកំពូលទាំង3នៅលើលោកនាពេលបច្ចុប្បន្នប្រកួតទល់នឹងគេគឺមិនមែនងាយស្រួលនោះទេហើយខ្ញុំតែងចង់ចាំថាEverton បានជ្រើសយករូបខ្ញុំនឹង Morgan នៅក្នុងទម្រង់442ទល់នឹងខ្សែបម្រើដោយ Bruyne, David Silva និង Ferdinand Dinho របស់ក្រុម Manchester City ដោយ Sterling មិនបានចូលលេងនោះទេលោកបានបន្តថាពួកគេលេងបានល្អជាងយើងខ្ញុំនឹង Schenner Delin នៅកណ្ដាលទីលានបាននិយាយថាច្បាស់ជាមានអ្វីកើតឡើងនៅទីនេះយើងបរាជ័យ3ទល់នឹង0បន្ទាប់ពីលេងបាន37នាទីហើយគ្រប់គ្រងបាល់បានតែ 18% តែប៉ុណ្ណោះហើយបរោះវ័យ34ឆ្នាំបានបន្ថែមថាខ្សែបម្រើ Belsing មានសមត្ថភាពបង្កើតឱកាសបានច្រើនដូចជារ៉ាតនឹងជាងImmobile និយាយបែបណាខ្លះក្រោយឈ្នះពានស្បែកជើងមាសលើកដំបូងក្នុងអាជីពស៊ីរ៉ូអ៊ីម៉ូបាលបានបញ្ចប់រដូវកាល Serie A ដែលរកបាន36គ្រាប់សរុបនៅក្នុងលីងជាប់ឈ្មោះជាកីឡាកររកបានគ្រាប់បាល់ច្រើនបំផុតប្រចាំរដូវកាលនៅលីគកំពូលអឺរ៉ុបនិងតាមស្មើកំណត់ត្រាចាស់របស់ Gonzalo ដែលអាចរកបាន36គ្រាប់ក្នុងរដូវកាលបុរសវ័យ30ឆ្នាំក៏ជាកីឡាករអ៊ីតាលីទី3នៅក្នុងប្រវត្តិសាស្ត្រផងដែរដែលធ្លាប់បានឈ្នះពានស្បែកជើងមាសហើយជាមួយជោគជ័យដ៏ធំសម្បើមនេះ Immobile ក៏បាននិយាយប្រាប់ Lazio Style Channel យ៉ាងដូចនេះថាខ្ញុំពិតជារីករាយនឹងមោទនភាពខ្លាំងបំផុតចំពោះអ្វីដែលខ្ញុំសម្រេចបានជាពិសេសគឺមើលត្រឡប់ទៅក្រោយវិញពីចំណុចដែលខ្ញុំចាប់ផ្ដើមនិងគ្រប់យ៉ាងដែលខ្ញុំបានឆ្លងកាត់លោកបន្តថាប្រសិនបើអ្នកមានភាពជឿជាក់ពេលខ្លះក
ក្តីស្រមៃអាចខ្លះជាការពិនដោយខ្ញុំមានតែពាក្យថាអរគុណដល់អ្នកចាត់ការនិងបណ្ដាបុគ្គលិកក្នុងក្លឹបក៏ដូចជាមិត្តរួមក្រុមហើយខ្ញុំសូមនិយាយថាកំណត់ត្រានេះគឺសម្រាប់ក្រុមទាំងមូលតែម្ដងគួរបញ្ជាក់ថា Immobile នឹងបន្តការប្រកួតប្រជែងដ៏តានតឹងថែមទៀតនៅរដូវកាលក្រោយបន្ទាប់ពីឡាស៊ីអូអាចរក្សាចំណាត់ថ្នាក់លេខ UCL ក្រោយឈរចំណាត់ថ្នាក់លេខ4ក្នុងតារាង Serie A